ហើយអាចជួយសាកសពបានខ្ញុំនិយាយត្រូវមែនទេខ្ញុំគ្មានអ្វីត្រូវនិយាយនៅថ្ងៃនេះនៅក្នុងដៃរបស់អ្នកទេប្រគល់វាទៅប្រគល់របស់របរទាំងនោះមកវាជាកំហុសរបស់ខ្ញុំដែលអ្នកបរិច្ចាគយករបស់របររបស់មនុស្សដោយគ្មានការអនុញ្ញាតប៉ុន្តែមានតែវិធីនេះទេទើបខ្ញុំអាចជួយសង្គ្រោះម្ចាស់របស់ខ្ញុំបានប្រសិនបើវាអាចសម្រេចបានខ្ញុំចង់អធិស្ឋានសូមឲ្យអ្នកបរិច្ចាគបានឃើញគម្ពីរព្រះពុទ្ធសាសនានៅខាងក្រៅព្រះអាទិត្យខ្ញុំមិនចង់ឲ្យអ្នកអានគម្ពីរដែលខូចណាមួយឲ្យខ្ញុំស្ដាប់ទេយករបស់របររបស់អ្នកចេញឥឡូវនេះហើយខ្ញុំអាចរក្សាសុវត្ថិភាពរបស់អ្នកបានបើមិនដូច្នោះទេអ្នកមានគុណឲ្យខ្ញុំបានពឹងផ្អែកលើម្ចាស់តាំងពីខ្ញុំនៅក្មេងហើយគាត់មានចិត្តល្អចំពោះខ្ញុំណាស់បើខ្ញុំមិនអាចយករបស់នេះមកវិញដើម្បីជួយសង្គ្រោះម្ចាស់ខ្ញុំបានទេខ្ញុំសុខចិត្តស្លាប់នៅទីនេះជំនួសអ្នកដោយសារចៅហ្វាយតូចទូចចង់ស្លាប់វាជាការប្រសើរជាងក្នុងការធ្វើជាមនុស្សថោកទាបសម្រាប់គាត់ដង្កូវចាស់កុំរញ៉េញ៉ៃអីកុំបារម្ភអីព្រះសង្ឃតូចនេះទើបតែសន្លប់បាត់ទៅហើយដង្កូវចាស់ឲ្យប្រញាប់ឡើងហើយលែងព្រះសង្ឃតូចទៅបើមិនដូច្នោះទេកុំបន្ទោសខ្ញុំដែលបែរមុខមកហើយមិនស្គាល់មនុស្សអីក្មេងប្រុសប្រលឹងអូគ្មានអ្វីចម្លែកទេដែលអ្នកដេញតាមពីភ្នំតាវដុំមកទីនេះអ្នកចង់លេបថ្នាំបំពន់ធំបែបនេះពីក្រោយខ្នងខ្ញុំមែនទេអ្នកទើបតែត្រូវបានការពារនៅផ្ទះសំណាក់រួចហើយខ្ញុំមិនអាចផ្ដល់ឲ្យអ្នកបានទេត្រីធំទាំងនោះមានក្លិនស្អុយហើយរឹងបើប្រៀបធៀបទៅនឹងគាត់វាគឺជាពុកនឹងភពអ្នកបានស៊ីពួកគេទាំងអស់គុំបង្កបញ្ហាអីកូនប្រុសនេះជាមនុស្សពាក់កណ្ដាលអមតៈដែលបានអនុវត្តអស់រយៈពេលរាប់ពាន់ឆ្នាំហើយស៊ីអ្នកទៀតពេលសេះការប្រកេចឈប់ជញ្ជាំងចាស់វាហាក់ដូចជាអ្នកពាក់កណ្ដាលទេពអប្សរប៉ុណ្ណឹងហើយលោកចាងឆុងចាស់មានបញ្ហាអ្វីជាមួយលោកទៅសម្លាប់គាត់ទៅអស្ចារ្យមែនដង្កូវចាស់ឲ្យតើអ្នកកំពុងធ្វើអ្វីឡើយចាងចុងភ្ញាក់ឡើងវាជាអារក្សផ្លែពេះរបស់ខ្ញុំតើអ្នកបានធ្វើអ្វីចំពោះគាត់បើអ្នកចាក់ចេញឥឡូវនេះខ្ញុំអាចឲ្យអ្នករស់នៅបានខ្ញុំយល់ហើយតើខ្ញុំគ្រាន់តែត្រូវបានគ្រប់គ្រងដោយសត្វល្អិតទាំងនេះមែនទេបើមិនដូច្នោះទេជាសំណាងល្អត្រីបាក់ទាំង3នេះមិនត្រូវបានអ្នកកែលម្អទាំងស្រុងនោះទេបើមិនដូច្នោះទេនៅពេលដែលសត្វល្អិតទាំងនេះឆ្លៀតឱកាសធ្វើសមាហរណកម្មទៅក្នុងស្នូលខាងក្នុងរបស់អ្នកខ្ញុំខ្លាចថាអ្នកនឹងត្រូវបានជំរុញដោយគាត់ទាំងស្រុងនាពេលអនាគតមិត្តភ័ក្តិលើកនេះរាប់ចំនួនដែលខ្ញុំជំពាក់អ្នកហើយប្រាប់អ្នកថាតើអ្នកហ៊ានញ៉ាំដោយមិនរើសអើងនៅពេលអនាគតដែរឬទេស្ទើរតែធ្លាក់ទៅក្នុងកណ្ដាប់ដៃរបស់អារក្សតូចមួយបែបនេះកុំមកទីនេះបើមិនអញ្ចឹងទេខ្ញុំនឹងសម្លាប់គាត់កុំមកទីនេះបើមិនដូច្នោះទេខ្ញុំនឹងសម្លាប់វាឲ្យព្រះសង្ឃតូចមកខ្ញុំហើយខ្ញុំអាចជួយអ្នកបានខ្ញុំចង់បានព្រះសង្ឃតូចលុះត្រាតែអ្នកនាំមនុស្សដែលខ្ញុំចង់ជួបមកការសងសឹកដែលគួរតែកើតនេះត្រូវបានផ្លាស់ប្ដូរដោយការត្អូញត្អែររបស់មនុស្សរាបទាបក្នុងជីវិតឥឡូវនេះគាត់ជាមនុស្សឆ្កួតរ៉ាឌីកាល់ម្នាក់ប្រសិនបើអ្នកចង់ដោះស្រាយជាមួយគាត់អ្នកត្រូវតែចាប់ផ្ដើមពីមូលហេតុដើមសូមក្តីមេត្តាពីមនុស្សពេញវ័យបើមិនមែនដោយសារខ្ញុំទេអ្នកនឹងត្រូវបានបន្សុទ្ធដោយដង្កូវចាស់នេះជាយូរមកហើយបើអ្នកមិនចង់ត្រឡប់ទៅពោះរបស់គាត់វិញទេសូមប្រាប់ខ្ញុំផងថាហេតុអ្វីបានជាយន្តនាងនេះខ្លាចជាបែបនេះ
ខ្ញុំបាននិយាយថាយូនាងគឺជាកូនស្រីរបស់គ្រួសារធំមួយមុនពេលនាងស្លាប់ដោយសារតែសេចក្តីស្រឡាញ់របស់គាត់ចំពោះអ្នកប្រាជ្ញម្នាក់គាត់មិនត្រូវបានអនុញ្ញាតឲ្យបែកគ្នាជាមួយក្រុមគ្រួសាររបស់គាត់ហើយរត់គេចខ្លួនជាមួយពួកគេឡើយទោះជាយ៉ាងណាក៏ដោយអ្នកប្រាជ្ញរូបនេះមានមហិច្ឆតាខ្លាំងរហូតដល់ម្រាមដៃរបស់គាត់មិនបានប៉ះទឹកនីតិក្រដៅនោះទេដំបូងឡើយអ្នកទាំងពីរនៅតែអាចរកប្រាក់ចិញ្ចឹមជីវិតដោយការលក់គ្រឿងអលង្ការយ៉ាញ៉ាំងប៉ុន្តែក្រោយមកវាកាន់តែមិនអាចទ្រទ្រង់បានដំណើរទស្សនកិច្ចរបស់លូឡែងទៅជួបកូនប្រុសរបស់លីយួនវេកាលពីម្សិលមិញបានដំណើរការទៅដោយរលូនលេខ2របស់គ្រួសារលីវមិនស័ក្តិសមខុបខិតជាមួយខ្ញុំតតែសោះលូឡាងបាននឿថាគ្រួសារលីវតែងតែមានចិត្តទូលាយលើកនេះខ្ញុំមានឱកាសហើយតើបុរសម្នាក់អាចអន់ចុះសុំអង្គ5ធុងដោយរបៀបណាយួននាងនឹងជួយខ្ញុំរៀបចំអំណោយដល់សប្បុរសមួយសម្រាប់លោកគ្រូហ៊ូក្នុងរយៈពេល2ថ្ងៃប្រសិនបើអ្នកអាចទទួលបានការពេញចិត្តពីគាត់អ្នកអាចត្រូវបានណែនាំដោយករណីលើកលែងមួយប៉ុន្តែនៅផ្ទះគ្មានលុយទេតើអ្នកមិនទាន់មានខ្សែដៃទេនេះជារបស់ចុងក្រោយដែលម្ដាយខ្ញុំបានបន្សល់ទុកឲ្យខ្ញុំតើអ្នកមិនបានកាត់ផ្ដាច់គ្រួសារយូរមកហើយមែនទេតើពួកគេបានគ្រប់គ្រងជីវិតរបស់យើងអស់រយៈពេលជាច្រើនឆ្នាំមកហើយឬប៉ាក៏ខឹងដែរបើកូនសុកចិត្តអន់ក្បាលទទួលស្គាល់កំហុសប៉ានឹងព្រមយកយើងមកវិញមីងឲ្យអ្នកឆោតល្ងងពេកហើយបើខ្ញុំមិនបង្ហាញខ្លួនឯងមួយថ្ងៃទេឪពុករបស់អ្នកនឹងមិនមើលងាយខ្ញុំមួយថ្ងៃទេមីងឲ្យអ្នកត្រូវតែជួខ្ញុំហ៊ាននឹងឈានទៅមុខហើយមន្ត្រីភ្ញៀវល្បិចរបស់អ្នកដៃរបស់នារីតូចពិតជាអិលណាស់វាហាក់ដូចជាគួរឲ្យស្រឡាញ់ណាស់នេះលូវូលហ្វអាយហេកុំខកខានវាពេលអ្នកឆ្លងកាត់រឿងព្រេងនីតិ